នេះបើលេខអូបើបងនេះដែរមែនអញ្ចឹងវាអត់ប្រមុខតែខ្ញុំបើអត់ថាឡើយចាប់បងហោះចាក់បាន3ទេបងហើយក៏តែយ៉ាងនេះវត្តអាចលឺនេះបងប្អូនចង់ហូបម្ជូរក្លុកឆ្ងាញ់ឆ្ងាញ់នៅផ្លូវ3អាដប់អូឡ িম্প ិកអូផ្លូវ3អាដប់កែ173អូឡ িম্প ិកនេះអំបិលគាត់បើគៀលហិលទឹកប្រហុកអូខេបើខ្ទឹមនេះបើគៀហិលបើគៀហិលនេះបើទីឃីវនេះបើទីហុយនេះបើត្រៃនេះបើមីអែមនេះទឹកកាពិនេះទឹកស្ករអំបិលលីវគាហើយនឹងអំបិលលីធម្មតាចំអំបិលចូលចង់10មុខជានេះច្រើនបងអូខេតោះឥឡូវយើងមើលគាត់ក្លុកបងប្អូនគ្នានេះក្លុកអូនេះគេអំបិលគេនេះអាហ្នឹងគ្រឿងស៊ុបនេះស្ករសគ្រាប់មកអានេះក្លុកស្ករក្លុកក្លុកលុកឆ្ងាញ់បងពីណាបកែហិលទៅម៉ាច់ហ្នឹងប៉ុណ្ណឹងមែនបងអញ15000ចាឃើញឲ្យស្រក់ទឹកមាត់ហ្មងអូយស្រក់ទឹកមាត់អ្នកមើលពេលយប់គឺថាកោពោះអត់ពើបាទឆ្ងាញ់បើគាត់បានមើលវីដេអូពេលយប់ស្អែកឡើងកុំភ្លេចមកអូឡ িম্প ិកណាផ្លូវ3អាដប់ដល់កែ173នៅចិត្តសាលាទួនវ៉ាអូស្រួលអូត្រង់មកហ្នឹងគឺនៅខ្មែរល្បីម្ជូរក្លុកស្រុកផ្សេងអត់មានទេប្រទេសផ្សេងក៏អត់មានដែរ